បាទសួស្តីបងប្អូនទាំងអស់គ្នាបាទសម្រាប់វីដេអូមួយនេះបាទខ្ញុំនឹងណែនាំបងប្អូនទាំងអស់គ្នាបាទឲ្យស្គាល់នៅ app មួយដែលអាចឲ្យបងប្អូនទាំងអស់គ្នានឹងរកប្រាក់បានហើយបងប្អូនទាំងអស់គ្នាក៏អាចដកចូលតាមគណនី Payoneer បាទឬក៏បងប្អូនទាំងអស់គ្នាអាចធ្វើការបាទដកទឹកប្រាក់តាមរយៈការបញ្ចូលកាតទូរស័ព្ទដៃក៏បានដែរអូខេអញ្ចឹង app មួយនេះគឺខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នារួចម្ដងហើយពីរបៀបនៃការចុះឈ្មោះបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការចុះឈ្មោះម្ដងទៀតចុះបាទដោយសារតែមានបងប្អូនខ្លះគឺគាត់មិនទាន់ចេះធ្វើការចុះឈ្មោះទេដោយសារតែគាត់ទើបតែស្គាល់ channel របស់ខ្ញុំថ្មីអីចឹងណាអូខេអញ្ចឹងនេះ app មួយហ្នឹងគឺមានឈ្មោះថា Premis បាទដោយសារតែ app នេះបងប្អូនអរគ្នាគឺអាចបាត់នៅក្នុង Play Store ហើយបើសិនជាបងប្អូនអរគ្នាចង់ធ្វើការ download app មួយនេះបងប្អូនអរគ្នាអាចធ្វើការឆាតមកខ្ញុំតាមរយៈ Facebook ដែលខ្ញុំបានដាក់ link នៅខាងក្រោមវីដេអូមួយនេះហ្នឹងហើយអញ្ចឹងបងប្អូនអរគ្នាបាទ app មួយនេះគឺបងប្អូនអរគ្នាគ្រាន់តែធ្វើការរកទឹកប្រាក់ហើយបងប្អូនអរគ្នានឹងក៏អាចបញ្ចូលកាតទូរស័ព្ទដៃបានដែរតាំងពីពិតវីដេអូនេះគឺខ្ញុំបានធ្វើការបង្ហាញដូចជាប្រមាណដងដែរសម្រាប់ channel របស់ខ្ញុំមួយទៀតអញ្ចឹងណាអូខេអញ្ចឹងបងប្អូនអរគ្នាបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញបងប្អូនអរគ្នាបាទពីរបៀបនៃការចុះឈ្មោះបន្តិចសិនបាទបងប្អូនអរគ្នាបាទនេះគឺជាទម្រង់នៃ app មួយនេះហើយបាទនេះគឺជាទម្រង់នៃ app មួយនេះនៅពេលដែលបងប្អូនអរគ្នាធ្វើការដំឡើងរួចហើយណាបងប្អូនអរគ្នាចូលមកគឺវានឹងឃើញទម្រង់បែបនេះបាទអញ្ចឹងបងប្អូនអរគ្នាអាចកលេចមកមើលខាងក្រោមបាទខាងក្រោមនេះគឺមានឈ្មោះថាគឺមានពាក្យថាចុះឈ្មោះចូលបាទឬក៏ចុះឈ្មោះអញ្ចឹងសម្រាប់ដែលបងប្អូនទាំងអស់គ្នាដែលគាត់ធ្លាប់លេងជាមួយនឹង app មួយនេះហើយគឺគាត់អាចចុចកន្លែងនេះបាទដើម្បីធ្វើការចូលទៅក្នុងគណនីរបស់គាត់ប៉ុន្តែវីដេអូនេះគឺខ្ញុំបង្ហាញបងប្អូនអរគ្នាពីរបៀបនៃការចុះឈ្មោះសម្រាប់បងប្អូនទាំងអស់គ្នាដែលថ្មីអញ្ចឹងបងប្អូនអរគ្នាត្រូវចុចកន្លែងនេះបាទចុះឈ្មោះនៅពេលដែលបងប្អូនអរគ្នាចុចនៅលើពាក្យចុះឈ្មោះនឹងមកឬក៏បងប្អូនអរគ្នា scroll ក៏បានដែរទាញចុះឡើងទាញមកអញ្ចឹងមកក៏បានដែរបាទនៅពេលមកគឺវានឹងនាំបងប្អូនទាំងអស់គ្នាចូលមកទម្រង់នៃការចុះឈ្មោះតែម្ដងបាទអញ្ចឹងចុះឈ្មោះនេះគឺបងប្អូនអរគ្នាមាន2ទម្រង់ដែលអាចឲ្យបងប្អូនអរគ្នានឹងបាទដែលអាចឲ្យបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះបានគឺតាមរយៈ Facebook account ហើយនឹងតាមរយៈនៅ Google account អញ្ចឹងខ្ញុំសូមបញ្ជាក់ដែរដោយសារតែមានបងប្អូនខ្លះគាត់អត់ទាន់ដឹងថា Google account នឹងជាស្អីទេបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ថា Google account វាគឺជា Gmail បាទគឺជា Gmail account ណាបើសិនជាបងប្អូនទាំងអស់គ្នាមិនទាន់មាន Gmail ទេបងប្អូនទាំងអស់គ្នាអាចធ្វើការបាទបង្កើតនៅ Gmail មួយទៅដោយសារតែកម្មវិធីភាគច្រើននៅពេលដែលយើងលេងជាមួយវាភាគច្រើនគឺវាឲ្យយើងធ្វើការចុះឈ្មោះតាមរយៈ Gmail ឬក៏តាមរយៈ Facebook បាទអូខេអញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំនឹងប្រាប់បងប្អូនអរគ្នាថាការចុះឈ្មោះយល់ល្អគឺយើងចុះឈ្មោះតាមរយៈ Google account ទៅមិនចាំបាច់ធ្វើការចុះឈ្មោះតាមរយៈ Facebook account ទេដោយសារតែ Facebook account ការចុះឈ្មោះគឺតែងតែជួបនៅបរាជ័យបាទអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាចុចនៅលើនេះមកបាទចុចនៅលើពាក្យថាចុះឈ្មោះជាមួយនឹង Google ហ្នឹងមកអូខេអញ្ចឹងបន្ទាប់មកគឺវានឹងបង្ហាញនៅ Gmail ដែលបងប្អូនទាំងអស់គ្នាមាននៅក្នុងទូរស័ព្ទហើយបើសិនបងប្អូនទាំងអស់គ្នាមានតែមួយគឺបងប្អូនទាំងអស់គ្នាអាចចុចយកតែម្ដងប៉ុន្តែបើសិនជាបងប្អូនទាំងអស់គ្នាមានច្រើនគឺយើងត្រូវយកជំរើសមួយគឺត្រូវចុចទៅលើ Gmail ណាមួយដែលបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះអូខេអញ្ចឹងត្រង់ចំណុចនេះខ្ញុំសូមធ្វើការបិទបាំងបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាចុចមកគឺវានឹងនាំបងប្អូនអរគ្នាចូលមកចេះហើយបាទអញ្ចឹងយើងត្រូវតែចុចនេះខ្ញុំយល់ព្រមជាមួយនឹងលក្ខខណ្ឌរបស់ app មួយនេះបាទអញ្ចឹងយើងចុចលើនឹងមកហើយបន្ទាប់មកគឺវានឹងឲ្យបងប្អូនអរគ្នាធ្វើការស្វែងរកនៅទីតាំងដែលបងប្អូនអរគ្នារស់នៅឯងអញ្ចឹងត្រង់ចំណុចនេះគឺបងប្អូនអរគ្នាត្រូវតែបើកបាទ GPS ដោយបងប្អូនអរគ្នា scroll បាទខាងលើទូរស័ព្ទដៃរបស់បងប្អូនអរគ្នានឹងយើង scroll ចូលមកខាងក្រោមមកគឺវានឹងដាក់ឲ្យបាទអញ្ចឹងខ្ញុំសូមបង្ហាញសិនបាទបងប្អូនគ្នានេះឃើញទេនេះកន្លែងនេះសញ្ញាចុះក្រោមហ្នឹងបងប្អូនប្រហែលជាស្គាល់ហើយបាទនេះគឺជាទីកន្លែងយើងត្រូវចុចកន្លែងហ្នឹងមកបាទអូខេអញ្ចឹងបងប្អូនគ្នាយើងចុចលើស្វែងរកទីតាំងបន្ទាប់មកគឺវានឹងបង្ហាញបងប្អូនទាំងអស់គ្នានៅក្នុងទម្រង់បែបនេះមួយទៀតអញ្ចឹងយើងត្រូវតែចុចនៅលើពាក្យថាចាប់ផ្ដើមឥឡូវនេះបាទបន្ទាប់មកគឺវានឹងបង្ហាញចេះទៀតអញ្ចឹងយើងគ្រាន់តែចុចខាងក្រោមនឹងរហូតមកបងប្អូនទាំងអស់គ្នាបាទបន្ទាប់មកយើងចុចលើពាក្យថាបន្តហើយយើងចុចលើពាក្យថាបាទបន្ទាប់បាទបន្ទាប់មកគឺគេនឹងសួរបងប្អូនទាំងអស់គ្នាឯបាទកន្លែងហ្នឹងតាមពិតទៅគឺជាកន្លែងដែលឲ្យបងប្អូនទាំងអស់គ្នានឹងថតមួយស្លឹកទៀតបាទគឺថតទៅលើរូបភាពណាបាទដោយសារតែខ្ញុំអត់បាន screenshot ទុកអញ្ចឹងនៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះខ្ញុំជឿថាបងប្អូនទាំងអស់គ្នាប្រហែលជាយល់បាទប្រហែលជាយល់ អូ
អូខេអញ្ចឹងយើងចុចមកបាទតើសំណួរគេសួរនឹងថាយើងបាទអញ្ចឹងបងប្អូនអ្នកគ្នាគ្រាន់តែធ្វើការឆ្លើយសំណួរខាងលើនឹងមកយើងចុចមែនមិនមែនឬក៏ខ្ញុំមិនដឹងអូខេបន្ទាប់ពីយើងចុចមកគឺវានឹងបង្ហាញបងប្អូនអ្នកគ្នានៅក្នុងទម្រង់បែបនេះបាទអបអសាទរបាទការបញ្ចប់នៃភារកិច្ចរបស់យើងអូខេបន្ទាប់មកយើងចុចកន្លែងនេះទៀតបាទធ្វើភារកិច្ចជាច្រើនទៀតហ្នឹងយើងចុចលើនឹងមកបាទបន្ទាប់មកគឺវានឹងបង្ហាញបងប្អូនអ្នកគ្នាពីកន្លែងដែលបងប្អូនអ្នកគ្នាធ្វើការរកប្រាក់ចំណូលបានជាមួយនឹង app មួយនេះបាទការរកទឹកប្រាក់គឺយើងរកតាមការស្ទង់មតិស្វែងរកទីតាំងហើយនឹងការរុករកបាទអូខេអញ្ចឹងយើងចុចកន្លែងនេះមកហើយចុចមកគឺវានឹងលោតអស់ហើយអូខេអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនអ្នកគ្នានៅក្នុងកម្មវិធីនេះតែម្ដងបាទអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាបាទអញ្ចឹងនេះកន្លែងដែលយើងត្រូវរកទឹកប្រាក់បានគឺវាមាន3ចំណុចដែលខាង app នេះបង្ហាញយើងឲ្យមិញបាទប៉ុន្តែឥឡូវគឺយើងដកកន្លែងរុករកនេះចោលទៅដោយសារតែកន្លែងហ្នឹងគឺអត់ដែលមានទេបាទគឺអត់ដែលមានទេអញ្ចឹងយើងមានតែរកទីតាំងហើយនឹងការស្ទង់មតិទេអញ្ចឹងការស្ទង់មតិបងប្អូនទាំងអស់គ្នាអាចធ្វើការឆ្លើយសំណួរបានយើងចុចនៅលើកន្លែងណាមួយចុះឥឡូវយើងចុចនៅលើពាក្យថានិរន្តរភាពអញ្ចឹងមកហើយបន្ទាប់មកបងប្អូនទាំងអស់គ្នាអាចចុចនៅលើពាក្យថាចាប់ផ្ដើមឥឡូវនេះតាំងកពិតចម្លើយសំណួរនេះទោះបីខុសឲ្យត្រូវគឺមិនបញ្ហាទេណាបងប្អូនអរគ្នាបាទនេះគេសួរឲ្យបាទអញ្ចឹងយើងអាចចុចមកយើងរើសមកបាទចម្លើយណាខ្លះដែលយើងគិតថាអញ្ចឹងណាបាទយើងគិតមកអូខេបន្ទាប់មកយើងចុចនេះឃើញទេបន្ទាប់ខាងក្រោមហ្នឹងបាទខាងក្រោមទៅមុខអញ្ចឹងបន្ទាប់មកគឺវាទៅមុខទៀតហើយអញ្ចឹងយើងអាចចុចទៀតបាទអញ្ចឹងបើសិនជាយើងខ្ជិលយើងអាចចុចមិនចាំបាច់មើលក៏បានដែរយើងចេះចុចមកបាទឃើញទេយើងចេះចុចទៅក៏បានដែរបាទឃើញទេអូខេអញ្ចឹងយើងគ្រាន់តែធ្វើការចុចមកហ្នឹងហើយអូខេហើយឥឡូវយើងអស់មកសំណួរឃើញវាអស់លេងហ្នឹងអូខេអញ្ចឹងខ្ញុំបង្ហាញនៅកន្លែងនេះបាទកន្លែងស្វែងរកទីតាំងបាទស្វែងរកទីតាំងការស្វែងរកទីតាំងគឺជាកន្លែងដែលរកទឹកប្រាក់បានច្រើនជាងគេបាទគឺមួយសំណួរគឺបងប្អូនទាំងអស់គ្នានឹងទទួលបានទឹកប្រាក់បាទចំនួន25សេនបាទចំនួន25សេនហើយចំនួនទឹកប្រាក់ដែលយើងរកបានយើងឆ្លើយថ្ងៃនេះគឺស្អែកឡើងរហូតដល់ម៉ោងនេះទើបយើងទទួលបានទឹកប្រាក់នេះបាទគឺមានន័យថារយៈពេល24ម៉ោងអញ្ចឹងណាអូខេឥឡូវទៀតថានេះសាកលវិទ្យាល័យបាទអញ្ចឹងយើងចុចនៅលើនឹងមកបាទបន្ទាប់មកបងប្អូនអរគ្នាអាចចុចលើពាក្យថាចាប់ផ្ដើមឥឡូវនេះអូខេយើងចាច់មកហើយបន្ទាប់មកយើងចុចលើពាក្យបន្តតាំងក៏ប៉ុន្តែទៅនឹងបានច្រើនដោយសារតែគេឲ្យយើងថតអញ្ចឹងណាអូខេយើងចុចលើអូខេទៀតមកបាទនេះគេឃើញគេឲ្យយើងថតរូបអញ្ចឹងយើងត្រូវថតរូបឲ្យត្រូវជាមួយនេះសាកលវិទ្យាល័យណាក៏បានដែរយើងគ្រាន់តែថតមកបាទថតមកអញ្ចឹងខ្ញុំត្រង់ចំណុចនេះខ្ញុំសូមមិនបញ្ជាក់ទេដោយសារតែខ្ញុំធ្វើវីដេអូអញ្ចឹងហើយគឺវាអត់មានកន្លែងដែលត្រូវថតទេអញ្ចឹងបើសិនបងប្អូនអរគ្នាចង់រកប្រាក់បានច្រើនគឺបងប្អូនអរគ្នាត្រូវធ្វើការថតវាមកណាអូខេអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនអរគ្នានៅកន្លែងដែលយើងត្រូវធ្វើការបញ្ចូលទឹកប្រាក់តែម្ដងបាទអូខេបងប្អូនអរគ្នាកន្លែងបញ្ចូលទឹកប្រាក់គឺនៅកន្លែងនេះបាទកន្លែងនេះណាបាទកន្លែងនេះអូខេអញ្ចឹងបន្ទាប់មកទៀតបងប្អូនទាំងអស់គ្នាត្រូវតែធ្វើការបញ្ចូលទឹកប្រាក់ឬក៏បងប្អូនទាំងអស់គ្នាអាចធ្វើការដកទឹកប្រាក់តាមរយៈ Payoneer ក៏បានឬក៏បងប្អូនទាំងអស់គ្នាអាចធ្វើការបាទដកលុយជាលក្ខណៈបញ្ចូលការទូរស័ព្ទដៃក៏បានដែរអូខេអញ្ចឹងនេះកន្លែងនេះបងប្អូនទាំងអស់គ្នាប្រហែលជាឃើញបាទនេះគឺការបញ្ចូលទឹកប្រាក់របស់ខ្ញុំបាទគឺខ្ញុំបញ្ចូលមួយរៀលឥឡូវដោយសារតែការអាប់ដេតថ្មីរបស់វាបាទគឺវាបានឲ្យយើងនឹងធ្វើការបញ្ចូលទឹកប្រាក់ហ្នឹងឥឡូវគឺ$5ទើបយើងធ្វើការបញ្ចូលទឹកប្រាក់បានបាទអញ្ចឹងតាម Payoneer តាមពិតទៅឥឡូវខ្ញុំបានធ្វើការដកតាមការបញ្ចូលនេះហើយអញ្ចឹងទៅគឺវាបាត់ឲ្យកន្លែង Payoneer អញ្ចឹងណាអូខេអញ្ចឹងយើងចុចលើកន្លែងនេះមកបាទហើយយើងចុចនេះមកបាទឬក៏យើងអាចនេះបន្ថែមនេះជាមួយយើងចុចសាកមើលនេះ top up ទេបងប្អូនអរគ្នាបាទឥឡូវខ្ញុំសូមធ្វើការនេះសិនបាទដូរសិនបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការបញ្ចូលលេខទូរស័ព្ទដៃហើយយើងចុចលើពាក្យបញ្ជូនបាទបញ្ជូនវាមកបាទឥឡូវយើងធ្វើការបញ្ចូលទឹកប្រាក់តែម្ដងបងប្អូនអរគ្នាត្រូវចុចលើពាក្យថាដកបាទដកប្រាក់ចេញហើយបន្ទាប់មកយើងត្រូវធ្វើការរើសនៅលេខទូរស័ព្ទដែលយើងត្រូវធ្វើការបញ្ចូលអូខេអញ្ចឹងយើងចុចរើសសិនបាទខ្ញុំសូមមើលសិនអូខេឥឡូវខ្ញុំនឹងចុចកន្លែងនេះបាទនេះណាបាទយើងចុចលើពាក្យថាបញ្ជាក់មកបាទបញ្ជាក់យល់ព្រមទៅលើការបញ្ចូលទឹកប្រាក់អូខេអញ្ចឹងយើងចុចលើពាក្យថាយល់ព្រមនឹងមកបាទបងប្អូនទាំងគ្នាអាចធ្វើការរងចាំបន្តិចបាទឥ
ឥឡូវនេះឃើញបងប្អូនអរគ្នាគឺវាដាក់ហើយបាទធ្វើការរងចាំបាទឲ្យយើងរងចាំអញ្ចឹងការបញ្ចូលទឹកប្រាក់នេះគឺវានឹងបញ្ចូលទៅលេខទូរស័ព្ទដៃរបស់បងប្អូនអរគ្នាដែលធ្វើការបញ្ចូលតែម្ដងបាទនៅពេលដែលវាចូលបានជោគជ័យគឺវានឹងលោតបន្ទាត់ពណ៌ខៀវពាក្យថាបញ្ចប់អូខេអញ្ចឹងវីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទយើងជួបគ្នានៅក្នុងវីដេអូក្រោយទៀតបាទសម្រាប់បងប្អូនអរគ្នាដែលមានចម្ងល់ត្រង់ណាបងប្អូនទាំងអស់គ្នាអាច comment សួរខ្ញុំនៅខាងក្រោមវីដេអូបានបាទអូខេអញ្ចឹងយើងជួបគ្នានៅក្នុងវីដេអូ